្រាន់តែប្រើទូរស័ព្ទដៃ smartphone របស់អ្នកក៏អាចរកលុយបានដែរពេលនេះអត្តកម្មនៃប្រព័ន្ធមុខចំនួនតាមប្រព័ន្ធអ៊ីនធឺណិតត្រូវបានបែកធ្លាយពិភពលោកកំពុងផ្លាស់ប្ដូរនិងរីកចម្រើនយ៉ាងលឿនបើអ្នកមិនផ្លាស់ប្ដូរនិងអភិវឌ្ឍខ្លួនឲ្យរីកចម្រើនទាន់សម័យកាលនោះទេនោះអ្នកនឹងក្លាយជាជនរងគ្រោះនៃភាពរីកចម្រើនឥឡូវនេះការទិញលក់ទំនិញតាមប្រព័ន្ធអ៊ីនធឺណិតកាន់តែពេញនិយមនិងមានតម្រូវការកាន់តែច្រើនឡើងច្រើនឡើងតើលោកអ្នកចង់បើកចំនួនលក់ទំនិញលើអនឡាញដូចជាតាម Facebook, YouTube និងបណ្ដាញសង្គមដទៃទៀតដែរឬទេហើយនេះជាហេតុដែលពួកយើងបង្កើត BEmpire System ពួកយើងជឿទៅលើអត្តពលនៃការទំនាក់ទំនងចែករំលែកនិងបណ្ដាញ The Power of Connecting, Sharing and Networking បេសកកម្មរបស់យើងគឺអភិវឌ្ឍធនធានមនុស្សទៅលើកត្តាសុខភាពមិត្តភាពសមត្ថភាពនិងលទ្ធភាពហើយនេះជាចំណុចសំខាន់ដែលបងប្អូនឆ្ងល់យូរហើយអញ្ចឹងតើបងប្អូនទទួលបានប្រាក់ចំណូលពី1000មុខចំនួន BEmpire System ដោយរបៀបណាម្ដងទៀតគឺតាមរយៈអត្តពលដែលមាននៅក្នុងខ្លួនបងប្អូនជាស្រេចឬអត្តពលដែលធ្លាប់បានបង្កើតរបស់សម្បត្តិមហាសាលដល់ក្រុមហ៊ុនជាច្រើនដែលបងប្អូនពុំទទួលបានអ្វីទាំងអស់គឺអត្តពលនៃការទំនាក់ទំនងចែករំលែកនិងបណ្ដាញតែពេលនេះបងប្អូនទទួលបានអត្ថប្រយោជន៍ជាច្រើនវិញម្ដងព្រោះពេលនេះបងប្អូនជាម្ចាស់នៃចក្រភពមុខចំនួនតខ្លួនព្រៃឧទាហរណ៍ដូចជាបងប្អូនជាម្ចាស់របស់ Facebook ចឹងដែរដូច្នេះពង្រីកចក្រភពបងប្អូនកាន់តែធំនោះអត្ថប្រយោជន៍បងប្អូនក៏កាន់តែធំព្រៃដូចជា Facebook ពង្រីក Member កាន់តែច្រើនចឹងដែរដូច្នេះសំណួរនោះគឺតើបងប្អូនពង្រីកចក្រភពមុខចំនួនរបស់បងប្អូនដល់របៀបណាយើងមាន3ជំហានជំហានទី1នោះគឺសាច់ App Account នៅក្នុងប្រព័ន្ធមុខចំនួន BEmpire System យើងដូចជាបងប្អូនសាច់ App Account នៅក្នុង Facebook ចឹងដែរ ESS Empire Software System តើបីបង្កើតចក្រភពមុខចំនួនតខ្លួនរបស់បងប្អូនជំហានទី2នោះគឺចាប់ដើម Invite មិត្តភ័ក្តិរបស់បងប្អូនចូលក្នុងចក្រភពមុខចំនួន BEmpire System របស់បងប្អូនដើម្បីពង្រីកសមាជិកចក្រភពមុខចំនួនបងប្អូនឲ្យកាន់តែធំឡើងធំឡើងឬដូចជា Facebook ចឹងដែរជំហានទី3នោះគឺចាប់ដើម Connect និងស្ញាណែនាំពីផលិតផលដែលបងប្អូនពេញចិត្តទៅកាន់បណ្ដាញសង្គមរបស់បងប្អូនឧទាហរណ៍ដូចជា Facebook ជាដើមដើម្បីឲ្យមនុស្សជាច្រើនបានឃើញទិញផលិតផលនៃចក្រភពមុខចំនួនរបស់បងប្អូននិងចូលរួមក្នុងចក្រភពមុខចំនួន BEmpire របស់បងប្អូនដូច្នេះមាន3ជំហាននេះ Sign up invite your friend and then go public Sign up invite your friend and then go public ក្រុមអ្នកធ្វើតាម3ជំហាននេះនឹងបងប្អូននឹងទទួលបានប្រាក់ចំណេញពីចក្រភពមុខចំនួនរបស់បងប្អូនយ៉ាងធំដូច្នេះជំហានទី1បងប្អូនអាចចាប់ដើម Sign up account របស់បងប្អូនដោយគ្រាន់តែចុច button Sign up នៅខាងក្រោមនេះរួចបំពេញឈ្មោះជាការស្រេចឬបងប្អូនអាចចុច button សម្បត្តិដាក់ពាក្យថា ticket ដើម្បីទទួលយកសម្បត្តិចូលរួមវគ្គបណ្ដុះបណ្ដាលធ្វើជំនួយ online shop business របស់ក្រុមហ៊ុន BEmpire ដើម្បីសិក្សាព័ត៌មានបន្ថែមតើមានបង្រៀនអ្វីខ្លះចាប់ផ្ដើមពីផ្នែកកំណត់និងគោលការណ៍នៃការធ្វើចំនួនបន្តទៅស្វែងយល់ពីផ្លូវណែនាំឲ្យមុខចំនួន online shop របស់អ្នកមានការរីកចម្រើនដោយលើកយកចំណុចល្អនិងចំណុចខុសឆ្គងនៃអ្នកលក់ទំនិញ online shop នាពេលបច្ចុប្បន្នមកស្វែងយល់បង្កើតទំនុកចិត្តលើខ្លួនឯងអតិថិជននិងដៃគូអាជីវកម្មបង្កើតគោលដៅនិងផែនការយុទ្ធសាស្ត្រនៃការធ្វើមុខចំនួន online shop business ពិតប្រាកដនិងភាពជាអាជីពមិនមែនលក់ដូរ online shop ឲ្យតែល្អមើលនោះទេបង្រៀនឲ្យចេះសង្កេតវិភាគទីផ្សារតាមភាពជាក់ស្ដែងការផ្ញើទំនិញនិងការពង្រីកដៃគូអាជីវកម្មជាដើមចំពោះទំនិញវិញគឺឆ្លងកាត់ប្រព័ន្ធវិភាគគុណភាពទីផ្សារនិងតម្លៃដោយ BEmpire ប្រកបដោយគុណភាពល្អតម្លៃសមរម្យនិងមានតម្រូវការទីផ្សារពិសេសលើពីនេះទៅទៀតដោយឆ្លើយតបទៅនឹងបញ្ហាបច្ចុប្បន្ននៃបញ្ហាអតិថិជនអ្នកលក់ online shop ម្ចាស់ផលិតផលនិងអ្នកចែកចាយបន្តជាច្រើនយើងមានប្រព័ន្ធប្រតិបត្តិការមុខចំនួនថ្មី ESS Empire Software System ដែលអាចផ្ដល់ទំនុកចិត្តនិងសម្រួលដល់អតិថិជនឬអ្នកទិញនិងអ្នកលក់ងាយស្រួលទិញនិងលក់ផលិតផលប្រកបដោយសុវត្ថិភាពគុណភាពខ្ពស់សេវាកម្មល្អនិងតម្លៃសមរម្យតាមប្រព័ន្ធអ៊ីនធឺណិតដោយបើកឱកាសឲ្យទាំងអស់គ្នាអាចក្លាយជាម្ចាស់ផលិតផលរបស់ខ្លួនបញ្ចូលក្នុងប្រព័ន្ធប្រតិបត្តិការមុខចំនួននេះដូច្នេះអតិថិជនអាចចំណាយចំគោលដៅអ្នកលក់និងម្ចាស់ផលិតផលអាចបង្កើនប្រាក់ចំណូលជាច្រើនហើយទាំងអស់គ្នាអាចមានភាពជាម្ចាស់នៃមុខចំនួន online shop business របស់ខ្លួនយ៉ាងពិតប្រាកដជាមួយនឹង BEmpire ដោយឡែកយុទ្ធសាស្ត្របច្ចេកទេសផ្សព្វផ្សាយទំនិញក្នុង Facebook YouTube និងបណ្ដាញសង្គមដទៃទៀតវិញគឺបង្រៀនមកអែមតែម្ដងបើបងប្អូនចង់ចាប់ផ្ដើមមុខចំនួន online shop business ចង់ចេះទ្រឹស្ដីធ្វើចំនួនឲ្យបានច្បាស់លាស់ចង់មានទំនិញឬផលិតផលគុណភាពល្អមានតម្រូវការទីផ្សារនិងតម្លៃសមរម្យនឹងចង់ចេះផ្សព្វផ្សាយលក់ទំនិញបែបទំនើបបងប្អូនអាចចុចប៊ូតុងខាងក្រោមដើម្បីទទួលយកសម្បត្តិកម្មវិធីសិក្សាឥឡូវនេះពីព្រោះកន្លែងមានកំណត់នៅចាំអីទៀតប្រញាប់ចុចប៊ូតុងចុចឈ្មោះឬទទួលយកសម្បត្តិកម្មវិធីរបស់អ្នកឥឡូវនេះអ្នកជោគជ័យមិនដែលស្ទាក់ស្ទើរហើយអ្នកស្ទាក់ស្ទើរក៏មិនដែលជោគជ័យស្វាគមន៍ចូលមកកាន់ប្រព័ន្ធប្រតិបត្តិការមុខជំនួយ online shop ដ៏ទំនើបនៃគ្រួសារ BEmpire នាំមកជូនលោកអ្នកដោយគ្រួសារ BEmpire